ក្តៅមហាជនត្រេកអរបន្ទាប់ពីឮថាផ្អាកការផាកពិន័យករណីល្មើសច្បាប់ចរាចរណ៍តាក់ទងនឹងប៉ូលីសចរាចរណ៍ដែលដាក់គោលដៅពង្រឹងការអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដែលធ្វើការផាកពិន័យទៅលើជនទាំងឡាយណាដែលបើកបរនៅតាមដងផ្លូវសាធារណៈហើយល្មើសច្បាប់ចរាចរណ៍នោះប៉ូលីសចរាចរណ៍នឹងធ្វើការផាកពិន័យជាបន្តបន្ទាប់រហូតដល់មានការរិះគន់ខ្លាំងពីមហាជនថាភាគច្រើនសមត្ថកិច្ចច្រើនតែធ្វើលើសហើយក៏មានការសំណូមពរជាបន្តផងដែរដែលពាក់ព័ន្ធនឹងការផាកពិន័យនេះសូមឲ្យកុំឲ្យមានការផាកពិន័យអីដោយសារស្ថានភាពសេដ្ឋកិច្ចក៏មិនសូវល្អឲ្យត្រឡប់ទៅមានការអប់រំណែនាំទាក់ទងនឹងច្បាប់ចរាចរណ៍វិញស្រាប់តែថ្មីនេះគឺកាលពីថ្ងៃទី26ខែមិនិនាឆ្នាំ2026ស្រាប់តែទទួលបានដំណឹងល្អដែលពាក់ព័ន្ធជាមួយនឹងការអនុវត្តច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដែលឮដំណឹងថាមានការផ្អាកការផាកពិន័យទៅលើអ្នកល្មើសច្បាប់ចរាចរណ៍ផ្លូវគោកទាំងផ្លូវលំនិងផ្លូវជាតិដែលធ្វើឲ្យមហាជននៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាមហាជនទូទាំងប្រជាជាតិកម្ពុជាមានការត្រេកអរនិងគាំទ្រជាខ្លាំងនៅការសម្រេចចិត្តរបស់ថ្នាក់ដឹកនាំបើយោងតាមប្រភពព័ត៌មានដែលបានចេញផ្សាយកាលពីថ្ងៃទី26ខែមិនិនាឆ្នាំ2026បានបញ្ជាក់ថាឯកឧត្តមអភិសន្តិបណ្ឌិតសុសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាក់ថាលោកបានឲ្យផ្អាកការចាប់ផាកពិន័យរឹតបន្តឹងច្បាប់ចរាចរណ៍ទាំងផ្លូវលំនិងផ្លូវជាតិប៉ុន្តែការត្រួតពិនិត្យអាវុធជាតិផ្ទុះនិងគ្រឿងញៀននៅបន្តអនុវត្តប្រាប់បណ្ដាញសារព័ត៌មាន Fresh News នៅព្រឹកថ្ងៃទី26ខែមិនិនាឆ្នាំ2026ឧបនាយករដ្ឋមន្ត្រីសុសុខាបានថ្លែងថាយើងបានផ្អាកអស់ហើយគឺយើងធ្វើតែការត្រួតពិនិត្យទៅលើគ្រឿងស្រវឹងនិងអាវុធជាផ្ទុះការផាកពិន័យទាំងផ្លូវលំនិងផ្លូវជាតិគឺឲ្យផ្អាកទាំងអស់តែតើនឹងប្រភពព័ត៌មាននោះបានបន្តទៀតថាបើទោះបីជាមានការណែនាំរបស់ប្រមុខក្រសួងមហាផ្ទៃក៏ដោយតែនៅតាមគោលដៅគេសង្កេតឃើញមានបងប្អូនប្រជាពលរដ្ឋបានថតបង្ហោះពីសកម្មភាពដែលក្រមមន្ត្រីចរាចរណ៍កំពុងតែបន្តសកម្មភាពចាប់ផាកពិន័យចរាចរណ៍ដដែលតើនៅត្រង់ចំណុចនេះមន្ត្រីចរាចរណ៍បានទទួលការណែនាំរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែរឬទេយ៉ាងណាមិញនៅថ្ងៃទី26មិនិនាឆ្នាំ2026ដដែលនេះគឺលោកឧត្តមសេនីយ៍តូហេងរតនាដែលជាស្នងការរងទទួលផែនការងារនគរបាលចរាចរណ៍ក៏បានធ្វើការបង្ហោះសារនៅលើเพจផ្លូវការរបស់លោកដែលតាក់ទងនឹងការផាកពិន័យនេះដោយមានសំណេរថាគ្មានការផាកពិន័យនោះទេមានតែការហៅអប់រំណែនាំឲ្យយល់ដឹងពីច្បាប់ចរាចរណ៍និងឲ្យយល់ពីកំហុសរបស់ខ្លួនគ្រាន់តែស្នងការរងរូបនេះបង្ហោះភ្លាមធ្វើឲ្យមហាជនផ្ទុះការគាំទ្រនិងថ្លែងអំណរគុណគ្រប់គ្នា